ទស្សនវិជ្ជាជនជាទីមេត្រីងារមកទទួលជ្រាបព័ត៌មានកីឡាជាតិពាក់ព័ន្ធទៅនឹងការពន្យាពេលការប្រកួតកីឡាអូឡាំពិកទីក្រុងតូក្យូទៅឆ្នាំក្រោយនឹងត្រូវឲ្យជប៉ុនបន្ថែមការចំណាយជិត 2000ពេលព្រឹត្តិការណ៍ប្រកួតកីឡាលក្ខណៈអន្តរជាតិនេះត្រូវការរដូវក្តៅឆ្នាំក្រោយនិងត្រូវឲ្យមានការចំណាយខ្ទង់ 2000លានយេនឬស្មើនឹងជាង 1.9 ពាន់លានដុល្លារបន្ថែមទៀតនេះបើតាមការដកស្រង់ចេញផ្សាយដោយសារព័ត៌មានBusiness Timeនៅថ្ងៃច័ន្ទទី 30ខែវិច្ឆិកាឆ្នាំ2020បើតាមសារព័ត៌មានជប៉ុនផ្ទាល់យូមីរីគណៈកម្មាធិការខាងលើនិងបើកការពិភាក្សាជាមួយរដ្ឋាភិបាលជប៉ុននិងរដ្ឋាភិបាលទីក្រុងតូក្យូហើយសម្រេចនៅខែក
ដោយសារតែការប្រកួតប្រជែងខ្លាំងនិងការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីដំបូងឡើយសមាជិកនៃគណៈកម្មាធិការរៀបចំព្រឹត្តិការណ៍អូឡាំពិកទីក្រុងតូក្យូបានសម្ដែងក្តីបារម្ភថាការចំណាយបន្ថែមពាក់ព័ន្ធនឹងការពន្យារពេលព្រឹត្តិការណ៍អាចនឹងឡើងដល់ 300 ពាន់លានដុល្លារប៉ុន្តែក្រោយមកក៏មានការព្រមព្រៀងគ្នាជាមួយគណៈកម្មាធិការអូឡាំពិកអន្តរជាតិកាត់បន្ថយភាពស្មុគស្មាញនៃព្រឹត្តិការណ៍អូឡាំពិកនិងប៉ារ៉ាឡាំពិកទីក្រុងតូក្យូដើម្បីសន្សំសំចៃថវិកាដោយឡែកថវិកាដែលត្រូវចំណាយបន្ថែមនេះមិនរាប់បញ្ចូលនូវចំណាត់ការនានាដើម្បីប្រឆាំងនឹងការរាតត្បាតនៃជំងឺកូវីដ-19 ទេដោយសារចំណាត់ការទាំងនោះគឺបន្ទុករបស់រដ្ឋាភិបាលជប៉ុនជាចម្បង គូបញ្ជាក់ថាព្រឹត្តិការណ៍អូឡាំពិកនិងប៉ារ៉ាឡាំពិកទីក្រុងតូក្យូត្រូវបានពន្យារពេលមួយឆ្នាំដោយសារការឆ្លងរាលដាលពាសពេញពិភពលោកនៃជំងឺកូវីដ-19 សម្រាប់ព្រឹត្តិការណ៍អូឡាំពិកនឹងត្រូវប្រព្រឹត្តទៅចាប់ពីថ្ងៃទី២៣ខែកក្កដាដល់ថ្ងៃទី៨ខែសីហាឆ្នាំ2021និងព្រឹត្តិការណ៍ប៉ារ៉ាឡាំពិកនឹងត្រូវរៀបចំឡើងពីថ្ងៃទី២៤ខែសីហាដល់ថ្ងៃទី៥ខែកញ្ញាឆ្នាំ2021